ประหยัดประหยายทั้งองค์គ្នាการปีทั้งองค์គ្នាដើម្បីឲ្យប្រទេសកម្ពុជាយើងរួចផុតពីគ្រោះក្រាចគ្រោះអាកាសមួយនេះកុំឲ្យដោយប្រទេសឥណ្ឌាឯសោះអញ្ចឹងរឿងរ៉ាវមួយនេះយើងខ្ញុំក៏ធ្វើការបញ្ចប់អរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតពី Channel យើងខ្ញុំសូមអរគុណច្រើនសូមជម្រាបលា